ហាប្អូនបណ្ដាឲ្យស្លាប់ស្រាប់តែរកឃើញសាកសពឃាតករមកស្លាប់ដោយសារជន់ខ្សែលួសឆក់កណ្ដុលសហការឧបត្ថម្ភដោយ Viger ជា Idol របស់លោកអ្នកកុងហ្វូឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជាករណីឃាតកម្មបងថ្លៃកັບប្រហារប្អូនបណ្ដាឲ្យស្លាប់រួចរត់គេចខ្លួនមកដល់ព្រឹកឡើងថ្ងៃទី2ខែមិថុនាឆ្នាំ2019ពេលនេះបានរកឃើញសពជនដីដល់ដែលស្លាប់ដោយសារជន់ខ្សែលួសរេឆក់កណ្ដុលប្រជាពលរដ្ឋបានរាយការណ៍ថាបានឃើញសាកសពជនដីដល់ដែលបានកັບប្រហារប្អូនថ្លៃខ្លួនឯងស្លាប់ដើរមកជន់ខ្សែលួសរេឆក់កណ្ដុលស្លាប់បាត់ហើយនៅចំណុចដីចំការពោតរបស់បងប្អូនប្រជាពលរដ្ឋដែលស្ថិតនៅខាងកើតភូមិចម្ងាយប្រហែល2000ម៉ែត្រនៅក្នុងភូមិពោបានឃុំពោបានស្រុកកោះធំខេត្តកណ្ដាលដោយសភាពសពមានដាវចំនួន1ដើមនិងកណ្ដៀវចំនួន1នៅជាប់នឹងខ្លួនផងដែរក្រោយមកសមត្ថកិច្ចបានចោះទៅដល់កន្លែងកាត់ហេតុពិនិត្យឃើញសាកសពពិតជាបានស្លាប់ដោយសារតែជន់ខ្សែលួសរាយឆក់កណ្ដាលពិតប្រាកដមែនដោយដែលបងប្អូនប្រជាពលរដ្ឋបានរាយការណ៍ជនរងគ្រោះមានឈ្មោះលឹងលីភេទប្រុសអាយុ25ឆ្នាំរស់នៅក្នុងភូមិកាត់ហេតុខាងលើចំណែកជនសង្ស័យមានឈ្មោះផាន់ម៉ៃភេទប្រុសអាយុ23ឆ្នាំបានស្លាប់ដោយសារតែជន់ខ្សែលួសរាយឆក់កណ្ដាលសូមបញ្ជាក់ថាកាលពីវេលាម៉ោង 9:30 នាទីរសៀលថ្ងៃទី1ខែមិថុនាឆ្នាំ2019ជនរងគ្រោះជាប្អូនថ្លៃកំពុងតែអង្គុយចាក់ទូរស័ព្ទត្រូវបានជនសង្ស័យដែលជាបងថ្លៃដើរចូលមកពីក្រៅយកកណ្ដៀវកាប់បណ្ដាឲ្យស្លាប់តែម្ដងហើយរត់គេចខ្លួនចូលទៅក្នុងព្រៃខាងមុខផ្ទះបាត់ទៅរំលងបានមួយថ្ងៃស្រាប់តែឃើញសាកសពឃាតករខាងលើនេះមកឆក់ខ្សែលួសរាយកណ្ដុលទៅវិញនាងខ្ញុំឯកសនិបកម្មវិធី TVSB 99វិនាទីសហការឧបត្ថម្ភដោយ Viger ជា Idol របស់លោកអ្នកកុងហ្វូឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជាទាញយក 1FKX និង FTVFB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស